បាទប្រិយមិត្តទាំងអស់គ្នាបាទឥឡូវនេះហើយជួនរងគ្រោះដែលកំពុងតែដេកស្លាប់នៅក្នុងស្រុកឈាមបាទនៅក្នុងផ្ទះនេះតតែដងប្រិយមិត្តទាំងអស់គ្នាបាទកំពុងតែដេកនៅក្នុងស្រុកឈាមបាទដោយជនជាតិបង្កបាទគឺជាជនជាតិថៃផ្ទាល់តែម្ដងបងប្អូនប្រិយមិត្តបាទបាទបងប្អូនប្រិយមិត្តបាទនេះឈាមបងប្អូនបាទបងប្អូនប្រិយមិត្តបាទគឺជាជនជាតិខ្មែរបានហើយស្លាប់ដោយជនជាតិថៃបាន ចាក់មកលើឲ្យប្រជាពលរដ្ឋខ្មែរយើងឯណាបាទបាទបងប្អូនប្រិយមិត្តឥឡូវនេះខាងសមត្ថកិច្ចបានឡោមព័ទ្ធចាប់បានហើយជនជាតិថៃបាននៅក្នុងផ្ទះនេះតែម្ដងឥឡូវនេះកំពុងតែខាងកម្លាំងអធិការក្រុងកំពុងតែប្រើនីតិវិធីផងខាងអធិការដើម្បីឲ្យយកទៅកន្លែងដើម្បីធ្វើទៅតាមនីតិវិធីផងដែរបងប្អូនប្រិយមិត្តបាទ បាទឥឡូវនេះយើងបាននាំទៅឲ្យបងប្អូនប្រិយមិត្តបាទបាទបាទនេះគឺជនសង្ស័យបងប្អូន ចូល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 តែគេមានទៅនេះគេ បាទដល់ហើយបងប្អូនបាទដល់កម្លាំងយកទៅបាទកម្លាំងអធិការយកទៅឲ្យបងប្អូនប្រិយមិត្តជនជាតិថៃបងប្អូនប្រិយមិត្ត